តើអ្នកទាំងអស់គ្នាធ្លាប់ឆ្ងល់ទេថាតើមានអ្វីកើតឡើងប្រសិនបើផែនដីធ្លាក់ចូលក្នុងប្រហោងខ្មៅសួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះ David តោះទៅដឹងនឹងទាំងអស់គ្នាមុននឹងចាប់ផ្ដើមវីដេអូដែរខ្ញុំសូមណែនាំមកទឹកអប់មួយដែលមានឈ្មោះថា Meliora ហើយវាមាន4ក្លិនសម្រាប់ទាំងបុរសនិងនារីក្លិនរបស់វានីមួយៗ inspire ដោយ brand ទឹកអប់ល្បីៗតែម្ដងសម្រាប់អ្នកទាំងអស់គ្នាចង់បានខ្ញុំមានតម្លៃពិសេសជូនហើយ link Telegram នៅក្នុង description នៅខាងក្រោមមុននឹងទៅដល់សាច់រឿងស៊ីជម្រៅយើងត្រូវមកស្គាល់អំពី black hole ឬក៏ប្រហោងខ្មៅជាមុនសិនប្រហោងខ្មៅនេះគឺជាឧបករណ៍បូមធូលីដ៏គួរឲ្យភ័យខ្លាចបំផុតនៅក្នុងសកលលោកនិងចក្រវាឡទាំងមូលហើយនៅទីនោះបានស្រូបយកសំណល់ផ្កាយដ៏ធំធំដែលត្រូវបានដួលរលំនៅក្រោមទំនាញរបស់វាហើយអ្វីដែលបន្សល់ទុកនៅក្បែរ black hole នោះគឺជាលំហដែលមានទំនាញខ្លាំងសូម្បីតែពន្លឺក៏មិនអាចរត់គេចពីវាបានដែរហើយនៅក្នុងមីក្រូវេរបស់យើងនេះអាចមានឱកាសនឹងមានសត្វចម្លែកឬក៏ alien ដ៏ច្រើនសន្ធឹកសន្ធាប់ប៉ុន្តែវាអាចមានភាគរយថាពួកវានឹងអាចបង្កគ្រោះថ្នាក់និងមិនអាចបង្កគ្រោះថ្នាក់ប៉ុន្តែបិសាចកំណៃ Black Hole នេះវិញគឺច្បាស់ណាស់គឺជាគ្រោះមហន្តរាយដ៏ធំប៉ុន្តែជាសំណាងដែរអរគុណទៅដល់កម្រិតនិងចម្ងាយដែលវានឹងសែនឆ្ងាយពីភពផែនដីរបស់យើង Black Hole ឬក៏ប្រហោងខ្មៅវាមានចម្ងាយរហូតដល់3000ឆ្នាំពន្លឺពីភពផែនដីរបស់យើងហើយវាគ្មានការគំរាមកំហែងដល់យើងឬក៏ភពផែនដីរបស់យើងឥឡូវនេះទេប៉ុន្តែបើយើងគិតទៅដល់scenario មួយសូម្បីតែប្រហោងខ្មៅមួយដែលមានទំហំប៉ុនក្បាលម្ជុលក៏វាជាគ្រោះមហន្តរាយទៅដល់ភពផែនដីរបស់យើងផងដែរមិនថាភពផែនដីនោះទេសូម្បីតែ solar system របស់យើងក៏មិនរួចខ្លួនដែរហើយដូចនៅក្នុង scenario ដែលខ្ញុំលើកមកនិយាយថ្ងៃនេះថាតើមានអ្វីកើតឡើងបើសិនបើភពផែនដីធ្លាក់ចូលក្នុងប្រហោងខ្មៅគ្រោះមហន្តរាយនឹងចាប់ផ្ដើមជាមួយនឹងព្រឹត្តិការណ៍ដ៏គួរឲ្យសោកសៅហើយក៏ជាព្រឹត្តិការណ៍មួយដែលធ្វើឲ្យផែនដីរបស់យើងគ្មានថ្ងៃត្រឡប់មកវិញបើសិនបើផែនដីខិតទៅជិត black hole ឬក៏ប្រហោងខ្មៅនោះទំនាញរបស់វានឹងចាប់ផែនដីរបស់យើងបំបែកចេញពីគ្នាជាដំបូងនោះគឺបរិយាកាសបរិយាកាសគឺជាអ្នកទៅទី1តែម្ដងវាត្រូវបានដកចេញហើយស្រូបចូលទៅក្នុងប្រហោងខ្មៅវាប្រៀបបានដូចជាចំហាយទឹកទាញចេញពីឆ្នាំងកំសៀវអញ្ចឹងហើយបន្ទាប់មកទៀតគឺសមុទ្រនិងខ្យល់សម្បកផែនដីរបស់យើងគឺដល់ពេលបំបែកចេញពីគ្នាហើយហើយផែនដីរបស់យើងនេះនឹងធ្លាក់ចូលគ្រោះមហន្តរាយហើយប្រសិនបើមានព្រឹត្តិការណ៍ចម្លែកផែនដីរបស់យើងនឹងទាញចូលកន្លងប្រហោងខ្មៅហើយនៅពេលនោះដែររលកទំនាញរបស់ប្រហោងខ្មៅនឹងលាតសន្ធឹងផែនដីរបស់យើងមិនឲ្យស្មើគ្នានោះទេដែលវាគឺជាបាតុភូតមួយដែលគេហៅថាកម្ដៅរលកជាមួយនឹងឥទ្ធិពលនេះវាបង្កើតទៅជាជាការកកិតនៅក្រោមផ្ទៃផែនដីដែលធ្វើឲ្យស្នូលផែនដីក្ដៅបញ្ឆេះភ្នំភ្លើងនិងបង្កឲ្យមានការរំជួលដីឥតឈប់ឈរជាមួយគ្នានេះដែររលកស៊ូណាមីនឹងមកតាមក្រោយតែម្ដងហើយជាមួយនឹងឥទ្ធិពលនេះវានឹងបំផ្លាញដល់អរិយធម៌របស់មនុស្សយើងខ្ទេចទាំងអស់ប៉ុន្តែរឿងដែលគួរឲ្យរន្ធត់ជាងនេះទៅទៀតនោះគឺយើងមិនបានខ្ទេចភ្លាមភ្លាមនោះទេពួកយើងនឹងត្រូវជួបរឿងរន្ធត់មួយទៀតនៅពេលដែលទំនាញស្រូបទាញរបស់ Black Hole ឬក៏ប្រហោងខ្មៅនោះយើងនឹងឆ្លងកាត់ព្រឹត្តិការណ៍មួយដែលមានភាពខុសគ្នារវាងទំនាញក្បាលនិងទំនាញជើងរបស់យើងដែលវានឹងលាតសន្ធឹងរាងកាយរបស់យើងទាញយើងដូចជា spaghetti អញ្ចឹងហើយនៅទីបំផុតវានឹងបំបែកយើងភពផែនដីរបស់យើងនិងប្រព័ន្ធ solar system របស់យើងទៅជាអាតូមតូចៗតែម្ដងមិនថាឡើយភពផ្កាយព្រះអាទិត្យសូម្បីតែពន្លឺក៏ត្រូវតែខ្ចាក់ខ្ចាយតាមវិធីនេះដែរហើយតើអ្នកដឹងទេថាតើមានអ្វីកើតឡើងចំពោះប្រព័ន្ធព្រះអាទិត្យរបស់យើងច្បាស់ណាស់ភាពសុខដុមរមនារបស់ព្រះអាទិត្យរបស់យើងនិងប្រព័ន្ធព្រះអាទិត្យរបស់យើងនឹងត្រូវបំផ្លាញភពនានានឹងត្រូវចេញពីកន្លងធ្លាក់ចូលទៅក្នុងប្រហោងខ្មៅដែលភពនៅជិតៗផែនដីនឹងមានវាសនាដូចជាផែនដីរបស់យើងអញ្ចឹងគឺត្រូវទាញចូលក្នុងប្រហោងខ្មៅនិងពពួកភពឬក៏ផ្កាយដែលមានចម្ងាយឆ្ងាយឆ្ងាយនឹងត្រូវកង្វត់ចេញពីកន្លងហើយប្រព័ន្ធព្រះអាទិត្យរបស់យើងនឹងក្លាយទៅជាចំណីរបស់បិសាចប្រហោងខ្មៅឬក៏ black hole នេះហើយហើយទោះបីជាយើងអាចរួចផុតជីវិតពីភាពវឹកវរនិងទំនាញរបស់ប្រហោងខ្មៅនេះក៏ដោយក៏យើងមិនអាចរស់រានមានជីវិតដែរក៏ដោយសារតែវិទ្យុសកម្មរបស់វានៅពេលដែលរូបធាតុដែលធ្លាក់ចូលក្នុងប្រហោងខ្មៅនោះវាបញ្ចេញថាមពលរបស់វាជាច្រើនគ្រប់គ្រាន់ដើម្បីសម្លាប់មនុស្សនិងជីវិតនានានៅលើភពផែនដីនិងភពផ្សេងៗទៀតប៉ុន្តែបើយើងគិតទៅមួយផ្នែកទៀតឧបមាថាមនុស្សជាតិរបស់យើងអាចមានបច្ចេកវិទ្យាចូលទៅក្នុងប្រហោងខ្មៅឬក៏ black hole នេះបានឬក៏ដោយសំណាងណាមួយយើងអាចឆ្លងកាត់ប្រហោងខ្មៅនេះបានតើវានៅមានអ្វីនៅក្នុងនោះវានៅតែជាសំណួរដែលចោទសួរទៅកាន់អ្នកវិទ្យាសាស្ត្រថានៅក្នុងប្រហោងខ្មៅនេះមានអ្វីមានការលើកឡើងជាច្រើនដែលនិយាយអំពីប្រហោងខ្មៅនេះដែលថាវាគឺជាវិមាត្រមួយទៀតដែលលាក់នៅក្នុងនោះឬក៏ជាផ្លូវកាត់ទៅកាន់សកលលោកមួយទៀតឬក៏ការទៅកាន់ parallel universe និងមួយចំនួនទៀតគេនិយាយថាការឆ្លងកាត់ប្រហោងខ្មៅនេះគឺអាចធ្វើដំណើរឆ្លងពេលវេលាបានប៉ុន្តែការពិតមិនដឹងទៅជាយ៉ាងណានោះទេហើយនៅក្នុងវិធានបទនេះវាគ្រាន់តែជាការគិតនៃ what if តែប៉ុណ្ណោះចុះសម្រាប់អ្នកទាំងអស់គ្នាវិញតើអ្នកទាំងអស់គ្នានឹងត្រូវធ្វើអ្វីបើសិនបើផែនដីរបស់យើងបានធ្លាក់ចូលក្នុងប្រហោងខ្មៅនោះសូមកុំភ្លេច comment ប្រាប់ខ្ញុំនៅខាងក្រោមផងដូច្នេះវីដេអូថ្ងៃនេះមានតែប៉ុណ្ណឹងទេសូមអរគុណគ្រប់គ្នាសម្រាប់ការទស្សនាវីដេអូនេះបើអ្នកទាំងអស់គ្នាពេញចិត្តសូមកុំភ្លេចចុច like និង subscribe អ្នកទាំងអស់គ្នាក៏អាចចូលមើលវីដេអូផ្សេងៗរបស់ខ្ញុំបានផងដែរសូមអរគុណ។